ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស KPR ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California សហរដ្ឋអាមេរិកលោកតាតតានីសូមអញ្ជើញតាមដានស្ដាប់នៅមេត្តាព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញនៅទីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងសេរីនិចរួមជាមួយសហការីសូមគោរពនិងជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននៅកម្មវិធីផ្សាយសម្រាប់ថ្ងៃច័ន្ទ7កើតខែភក្ត្របទឆ្នាំរកាណពស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី28ខែសីហាគ្រិស្តសករាជ2017ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានអាសនៈក្នុងព្រឹទ្ធសភាត្រូវបានបង្កើនចំនួន1បន្ថែមទៀតសម្រាប់ការបោះឆ្នោតនៅអាណត្តិទី4ស្លាកគណៈបក្សសង្គ្រោះជាតិជាង 1,000 ស្លាកនៅខេត្តតាកែវត្រូវបានផ្លាស់ប្ដូរថ្មីអត្តបទចំណេះដឹងទូទៅស្ដីអំពីនរណាជាឃាតកររាជខ្មែរភាគទី16ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនេតិឈ្មោះទៅកាន់សច្ចធម៌សង្គមស្ដីអំពីប្រភពបញ្ហាជាតិភាគទី1ចាលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មានអាសនៈក្នុងព្រឹទ្ធសភាត្រូវបានបង្កើនចំនួន1បន្ថែមទៀតសម្រាប់ការបោះឆ្នោតនៅអាណត្តិទី4លោកឈឹមគឹមត្រីជម្រាបជូននៅព័ត៌មាននេះការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភានាអាណត្តិទី4នឹងប្រព្រឹត្តទៅនៅថ្ងៃទី14ខែមករាឆ្នាំ2018នេះបើតាមសេចក្តីជូនដំណឹងរបស់កម្មាធិការជាតិរៀបចំការបោះឆ្នោតកូជបបើតាមសេចក្តីជូនដំណឹងខាងលើអាសនៈក្នុងរដ្ឋសភាត្រូវបានបង្កើតចំនួន1បន្ថែមទៀតសម្រាប់ការបោះឆ្នោតនៅអាណត្តិទី4នេះបច្ចុប្បន្នអាសនៈក្នុងព្រឹទ្ធសភាមានចំនួន61ដោយក្នុងនោះអាសនៈពីគណៈបកប្រជាជនកម្ពុជាមានចំនួន50និងអាសនៈមកពីគណៈបកសមរងស៊ីមានចំនួន11គូចបបានបង្ហាញក្នុងសេចក្តីជូនដំណឹងថាភូមិភាគទី1រាជធានីភ្នំពេញមាន6អាសនៈភូមិភាគទី2ខេត្តកំពង់ចាមនិងខេត្តត្បូងឃ្មុំមានចំនួន8អាសនៈភូមិភាគទី3ខេត្តកណ្ដាលមានចំនួន5អាសនៈភូមិភាគទី4ខេត្តបាត់ដំបងខេត្តបន្ទាយមានជ័យខេត្តសៀមរាបខេត្តឧដុង្គមានជ័យនិងខេត្តប៉ៃលិនមានចំនួន10អាសនៈភូមិភាគទី5ខេត្តតាកែវខេត្តកំពតនិងខេត្តកែបមានចំនួន7អាសនៈភូមិភាគទី6ខេត្តព្រៃវែងនិងខេត្តស្វាយរៀងមានចំនួន7អាសនៈភូមិភាគទី7ខេត្តកំពង់ស្ពឺខេត្តកំពង់ឆ្នាំងខេត្តពោធិ៍សាត់ខេត្តកោះកុងនិងខេត្តព្រះសីហនុមានចំនួន9អាសនៈភូមិភាគទី8ខេត្តកំពង់ធំខេត្តព្រះវិហារខេត្តក្រចេះខេត្តស្ទឹងត្រែងខេត្តរតនគិរីនិងខេត្តមណ្ឌលគិរីមានចំនួន6អាសនៈរដ្ឋធម្មនុញ្ញកម្ពុជាបានកំណត់ថាសមាជិកព្រឹទ្ធសភា2រូបត្រូវបានចាត់តាំងដោយព្រះមហាក្សត្រហើយសមាជិក2រូបទៀតត្រូវរដ្ឋសភាជ្រើសតាំងតាមមតិពិចារណារីឯសមាជិកព្រឹទ្ធសភាទាំង58រូបគឺកើតចេញពីការបោះឆ្នោតសកលខ្ញុំឈឹមគឹមត្រីវិទ្យុខ្មែរប៉ុស KPR រាជការទីភ្នំពេញលក្ខណៈបក្សសង្គ្រោះជាតិជាង 1,000 ស្លាកនៅខេត្តតាកែវត្រូវបានផ្លាស់ប្ដូរថ្មីលោកសុកសានរាយការណ៍ជូនព័ត៌មាននេះប្រធានប្រតិបត្តិគណៈបក្សប្រឆាំងនៅខេត្តតាកែវលោកម៉ាក់សុផលប្រាប់ថាក្រុមការងារនិងសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិនៅតាមភូមិឃុំស្រុកនិងខេត្តបានដកបដាចាស់ចាស់ទៅទុកនៅទីស្នាក់ការបក្សនិងផ្ទះសកម្មជនហើយជំនួសដោយបដាថ្មីមានរូបព្រះអាទិត្យនិងអក្សរគណៈបក្សសង្គ្រោះជាតិនៅលើផ្ទាំងចាស់របស់គណៈបកដែលដាក់តាំងនៅតាមដងផ្លូវការផ្លាស់ប្ដូរផ្លាកសញ្ញាគណៈបកសង្គ្រោះជាតិចំនួន1110ផ្ទាំងនៅខេត្តតាកែវធ្វើឡើងក្រោយពេលតំណាងរាជគណៈបកកាន់អំណាចធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលប្រមុខរដ្ឋស្ដីទីបានចុះហត្ថលេខា
ទទួលស្គាល់ដាក់ឲ្យប្រើប្រាស់ក៏ប៉ុន្តែការធ្វើវិសោធនកម្មច្បាប់ដ៏ជំរងចម្រាស់នេះត្រូវបានអ្នកវិភាគលើកឡើងថាច្បាប់នេះសម្រាប់ຈັດការលើលោកសំរងស៊ីដែលមានទោសនិងមានបណ្ដឹងរាប់មិនអស់នៅតុលាការកម្ពុជាច្បាប់ស្ដីពីគណៈបកនយោបាយថ្មីនេះបានហាមគ្រប់គណៈបកនយោបាយមិនត្រូវប្រើប្រាស់សារជាសំឡេងរូបភាពឯកសារលេខលាក់អក្សរឬសកម្មភាពរបស់ទណ្ឌិតជាប់ទោសពីបទអក្រက်ឬពីបទមជ្ឈិមដើម្បីជាផលប្រយោជន៍នយោបាយសម្រាប់គណៈបករបស់ខ្លួនចំពោះទោសទណ្ឌដល់គណៈបកនយោបាយដែលបានប្រព្រឹត្តផ្ទុយពីច្បាប់នេះវិញគឺតុលាការអាចសម្រេចផ្អាកសកម្មភាពគណៈបកនយោបាយនោះរហូតដល់5ឆ្នាំឬអាចរំលាយគណៈបកចោលតែម្ដងក្រៅពីបកប្រឆាំងគណៈបកពីរផ្សេងទៀតដែលកំពុងធ្វើសកម្មភាពនយោបាយរបស់ខ្លួនក៏រងគ្រោះដោយច្បាប់ថ្មីនេះដែរគណៈប្រធានរបស់ខ្លួនកំពុងជាប់ចោតដូចជាគណៈបកខ្មែររូបរួមជាតិរបស់លោកញឹកប៊ុនឆៃនិងគណៈបកអំណាចខ្មែររបស់លោកសួនសេរីរដ្ឋាមន្ត្រីជាន់ខ្ពស់នៃគណៈបកខ្មែររូបរួមជាតិលោកម៉ៅសុផាន់ណាអដឹងថាក្រោយពីមានការខាត់ខ្លួនលោកញឹកប៊ុនឆៃជាប្រធានគណៈបកខ្មែររូបរួមជាតិរួចមកគណៈបកនេះមានគោលការណ៍ឲ្យដករូបលោកញឹកប៊ុនឆៃចេញពីផ្ទាំងគណៈបកក៏ប៉ុន្តែលោកមិនទាន់ដឹងថាសកម្មជននៅមូលដ្ឋានបានដកឬនៅនោះទេចំណែកប្រធានស្ដីទីគណៈបកអំណាចខ្មែររបស់លោកសួនសេរីរដ្ឋាវិញគឺលោកសួងសុភ័ណ្ឌប្រាប់ថាគណៈបកកំពុងបដូរស្លាកគណៈបកមួយចំនួនដែលមានរូបលោកសួនសេរីរដ្ឋាចេញពីផ្ទាំងគណៈបកច្បាប់ស្ដីពីគណៈបកនយោបាយទុករយៈពេល90ថ្ងៃឬ3ខែដល់គ្រប់គណៈបកនយោបាយដើម្បីកាត់ផ្ដាច់ទំនាក់ទំនងចេញពីទណ្ឌិតនៅមានរយៈពេលជាង2ខែទៀតឬដល់ចុងខែតុលាតុលាការនឹងអនុវត្តចាត់ការទៅលើគណៈបកនយោបាយណាដែលមិនព្រមដកសមាជិករបស់ខ្លួនជាទណ្ឌិតចេញពីគណៈបកទេនោះយ៉ាងណាក៏ដោយអ្នកវិភាគមើលឃើញថាច្បាប់នេះបានរឹតបន្តឹងសិទ្ធិសេរីភាពរបស់គណៈបកនយោបាយនិងជាច្បាប់មានចរិតនយោបាយធ្វើឲ្យប៉ះពាល់ដល់គ្រប់គណៈបកនយោបាយនិងអភិបាលកិច្ចដែលមិនឆ្លោះបញ្ចាំងថាជាច្បាប់មួយសម្រាប់អនុវត្តនៅក្នុងសង្គមប្រជាធិបតេយ្យនោះឡើយខ្ញុំសុកសានវចុខ្មែរប៉ុស KPR រីកាពីភ្នំពេញស្ដាប់វចុខ្មែរប៉ុសលោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីថ្មីស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជាចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចាប់តែត្រឹមប៉ុណ្ណេះចាស់លំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីនរណាជាឃាតករនារីខ្មែរភាគទី16បើទ្រាំនៅតទៅទៀតនឹងត្រូវលុនណុតសម្រាប់ចោលហើយថែមពីលើនេះទៅទៀតរបបសាធារណរដ្ឋលោកលន់ណុលពុករលួយអយុត្តិធម៌ណាស់មិនទាំងគោរពលក្ខខណ្ឌដែលចារលើស្កូបសាធារណរដ្ឋនៅមុខអតីតបរិវេណរាជវាំងសោះហើយតទៅមុខគ្មានសង្ឃឹមឈ្នះពួករណសិរ្សរំដោះជាតិឡើយទើបពួកនោះក៏រត់ចូលខ្មែរក្រហមបណ្ដោយដូចជានួនខឿនអ្នកនិពន្ធដំណើរឆ្ពោះទៅទិសខាងលិចគឺឥណ្ឌូចិនក្នុងឆ្នាំ2000លោកកុលយឺតបរិញ្ញាបត្រអសរសាស្ត្រខ្មែរលោកសោមសំអុនបរិញ្ញាបត្រប្រវត្តិសាស្ត្រ3អ្នកក្រោយនេះចេញពីបាត់ដំបងនៅដើមខែមីនាឆ្នាំ1975ក្នុងចំណោមពួកបច្ចេកទេសវិស្វករក៏មាននិន្នាការក្រហមដែរដូចជាតាគៀតឈុនលោកជីកំអានលោកវិជ្ជបណ្ឌិតថ្មិញឌីផុនលោកងួនអេងវិស្វករលោកម៉ែនីធោវិស្វករអគ្គិសនីលោកសៀងប៉ៅសាយវិស្វករនិងនាយកក្រសួងសូរិយោដីលោកច័ន្ទបុប្ផាចៅក្រមមេដឹកនាំចលនាយុវកោគឺឡាវបេងកនឬនួនជាជននេះរស់នៅបង្កប់ខ្លួនក្នុងក្រុងភ្នំពេញរហូតមកដល់ឆ្នាំ1972ឆ្នាំ1973ទើបចេញទៅព្រៃតែនៅតែលបចូលមកម្ដងទៀតដើម្បីតាក់ទងពួកខ្សែរយៈក្នុងក្រុងនៅក្នុងក្រុងភ្នំពេញក្រៅពីធ្វើជាគ្រូឯកទេសនៅវិទ្យាល័យចម្រើនវិជ្ជានៅកម្ពុជាបតជននីបានឡំខ្លួនធ្វើជាអ្នកចិញ្ចឹមមាន់ទាលក់ឫស្សីផ្ដៅស្លឹកប្រក់ផ្ទះនៅម្ដុំជិតវត្តស្ទឹងមានជ័យឯប្រពន្ធធ្វើជាអ្នកលក់បង្អែមចំណីសៀម
ย่างหอยนะขนมมือขายจนนี้ตายหมกเลนเตะปอนสไลชมัวผูป้วนดาสวาไม้เปะสะพรำชมัวกึมซานคางปอดซำเพรียสังเนบซาโอลัมเปกฮาจะสราเฮเนซีหรือซัมปานปอนทลายพักจนนี้แหละกันไล่รู้ในอย่างจัดบาดดังถาบองปอนลุยตามแต่เมื่อเตะจนนี้ก็ปอดลมเนพลิมปะโกมันิคไม้บานรีพันกาเกยังละอ่อนนะขนมกาดันดามอำนาจปีสำได้เซฮานุเกะบดักนี้จีดโจตะกี้นังเซฮานุขนงประปอนรัฐาปิบาลตามสายระยะสำได้มานดดาจีเนะนอมเอาตะจูบเซฮานุปุกมากระห้องบานรีบจำกำนัดโกดาเกะโดยตอตานีมวยรีบจำบังการยูจุนสโนร์ปะเดวอสเนติกรองพนมเปิงบังการวิชิไลเอกจุนจำรานวิจีนังกัมปุจบดนังเนตีรวมขัดคลาติสโดยจีกำปงจำตะเก้ากำปดบาดดำบองเกเจอโยกแต่ซักไกรกรอมกปมบัวบอมปอนสมาร์ดได้ปุ่นนิฮายดาวจีเนะบังก้ออนาทปไตยบาดขัดตะบันเพื่อเอาจลาจอลขนงตีกรงดำใบบังไวติปัตกรรมหรือกตกรรมเนียนี้จีประโยชน์ปะโกมนิคมาตะเวงปีบันดาคเนโจตะขนงรัฐาภิบาลดาวปราละใบโจลจิตขมังดำใบกำจัดปุ่นสดามนิยมมนนังระล้มสำดัดจีกรอยเกโจลเกียสำดัดบรรจบบรรจลบรรจโสมดาจเอาเงียตรกปิภพกรมนี้ระโหดตรงบานแตะตรงจีมวยจันจีดำโบงขนงชนามวยปอมปรับบุรอยหาสประมวยปนโยสมดาจอัดเฟิร์ตปนิยกรรมสหกรีนีนี้รงจะบังการสหกอตามใบกรมนี้โดยบรรจคิวสัมพรจีรอดมนตรีเป็นกิจกรรมเกียรติชนจีรอดมนตรีอุตสาหกรรมจ่าเซิงจีรอดมนตรีกระทรวงอบรมจีดดำเนินการมวยเตี้ยปุ่กเกจีโจเตดันดามเกิดขนงมันตีรอดสะเพียเพื่อจีดำนางรีดามใบบานจัดดัดนังแต่ตรงจีมวยประจีจุนขนงผ่านการีบจอมนังปุงรังมูลฐานปะดิบอสเนตามโจดบัสสายจำกาได้ระบอบดักน้อมบันเสืออาเปอร์นูใบใบกำจัดปุ่สดามนิยมมีนกรมโลกสมวะยามสัมโบเซินสานลนนอลยีตังลิมเอาทิศชายปีสัมได้เซฮานุปีรอดทาปิบาลปีรอดสะเพียหายนังเทวยังนะเอาเซฮานุสอปุตังนิติพองผ่านการระบาดเกมีนดำหนักกาจะบานโลนะขนมกาประช้างนังสัมได้ลูดาวประป้อนแปดในวัดเตยขนมเกรังม้อมกูจิติตกจัดบานหายเมดังนอมขมายกระห้องก่อบันดาลขณีเพียคลุ้นเจนตะเปรย์เนติจนอบัตรูมรู้จมวยประจีจนดำใบเรียวรกจมหนักสาวประจีจนงีสรวนนังแตะเตียงดังนอมการบาประจีจนโจลเจ็ดปุ่เกหายเกกดจับปะดามฉะบันดอกกำหังปะเดวอดวันนะทนออยสอบวันนะแนะดักน้อมวันนะสักเดภูมิแนะมีนแนะกรงแนะเจดังเกเลิกโยอุเตหอเจ็ดสไดงมกลีตระดางปนโยประจีจนจังออลบังหายปีโรบีบเกงประวันจีจอนบำบัดซัดนังอายุท้อปกระลุยดับปุ่วันนะสักเดภูมิการอำนาจเกปนโยประจีจนปีปุ่ปลิกิงโกยเปย์อ้มดาร์คมินเพื่อการบำราเดซาสันเตซอกเอาประจีริตอเตซอคือจระเนี้ยจำตายจระบัดก้อจีจ้อนจับจองเรียกไม้จมระดยกลอยกะจีดามดาวเคยอุติหอเจ็ดสไดงประจีจนจีปิเศษปุยุบจนก่อจือตกจัดโจลบำร้าจีโยเทียตามกาผูดพอระบาอังกาธาเติร์มดักไม้เอารวยปีจักรปอดอเมริกันปีวันละสักเดย์ภูมิจีจ้อนจินจุชิมรีนูการบากำหังวันละปูกันโจลขนงสตรอประจีจนหายปุ่เกจับปนโยลปีมัจโจบายังนะดามใบร่มดอหรือบำรักล้วนจึงปีกาจีจวนุดอยเลิกโยกาต่อสุวรรณะเอาชมุธากองตัวประดับอาวุธประจีจนวรรณะทนจีมัจโจบายโปลคือเกตระตายประโยชน์สำหรับขมังเจดคาดดามใบร่มดักล้วนบ้านตรังนิฮายได้ปุ่กระห้อมเอาชมุธากัมพูชีประจีทับตายนูขนงกาปนโยลบำพอกำหังวรรณะนุปุ่เกบานบำเพลยประวัติศาสเอาสรอบแต่หนึ่งตึกได้สมารดายต่อสู่ปะเดวอตปะโกมนิคไม้ดูจิกาบัมเพลย์ประวัติศาสต่อสู่บาบอกนงริกโนโรดอมมีนอาจารย์สวาโปกับบอกยวนกอมตร้อยบังกอจลนาขนงสรกกับอัลคมายมีนอกาเตวีดดามโยกัมพูชีกราวมกเวงกาสำลับโลกบาดเดนึกภูมิกลางเลี้ยวอาจารย์แฮมจิวปนโยคไม้อภิญญาลึกกระโหดบารังจับสักดะกกสกุลนกอตรลายถ้าบ้านตรูตรายปะเดวอนมุนเก
ដល់ពេលនេះប្រជាជនខ្លាយមកជាឧបករណ៍របស់បដិវត្តន៍គេហើយស្រេចតែនឹងគេលៃឆ្នៃប្រាតាមសេចក្តីត្រូវការដោយយកវិន័យរឹងដូចដែកនរណាក៏បត់ទិសដៅអង្ការត្រូវកាត់ទោសខ្លួនឯងបេះដូងថ្មគ្មានមនោសញ្ចេតនាគ្មានមេត្តាអនុគ្រោះសោះឡើយឯកងឈ្លបនិងយោធាគេបង្រៀនតែពីវិធីសម្លាប់ខ្មាំងប៉ុណ្ណោះ ក្នុងឆ្នាំ1963សាឡុតសបានភៀសខ្លួនពីក្រុងភ្នំពេញចូលព្រៃរៀបចំត្រៀមលក្ខណៈប្រឆាំងនឹងសម្ដេចសីហនុគ្នាគាត់ជាច្រើនបានរត់ចេញជាបន្តបន្តដែរដូចជាខែងប៉ែនរត់ចូលព្រៃក្នុងឆ្នាំ1961ក្រោយមកទៀតមានទីវអលសាស្ត្រាចារ្យទុរយភូមិផ្នែកអសរសាស្ត្រខ្មែរថូចក្រិនសាស្ត្រាចារ្យម៉ូសបផកក៏នាំគ្នាភៀសខ្លួនចេញជាបន្តបន្តគ្នាដើម្បីរៀបចំកម្លាំង បដិវត្តវាយកអំណាចពីសម្ដេចសីហនុនៅទីជនបទក្នុងឆ្នាំ1967ខៀវសំផនហួយយន់ក៏ភៀសខ្លួនចេញពីទីក្រុងភ្នំពេញចូលទៅពួនសំងំក្នុងស្ថានទូតចិនខ្ទង់3ខែទើបចិនបណ្ដោះចេញទៅប្រៃទៀតដែលខ្លាចពួកគីងសម្ដេចសម្លាប់ចោលព្រោះជាប់ចោទថាបានបះបោរាសនៅសំឡូតក្រញូងបាត់ដំបង ចាអត្តបទចំណេះដឹងទូទៅដែលលោកអ្នកនេះទើបតែបានស្ដាប់នាពេលនេះសូមស្លឹះទៅត្រឹមនេះសិននាថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាគបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអស់លោកអ្នកនាងកញ្ញារួមចាំស្ដាប់កុំបីខាន នាទីឆ្ពោះទៅកាន់សច្ចធម៌សង្គម ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍បាទនៅក្នុងនេតិពុទ្ធកានសច្ចធម៌សង្គមនៅក្នុងពេលនេះវិទ្យុខ្មែរប៉ុស្តិ៍សូមលើកយកនៅប្រធានបទតាក់ទងទៅនឹងប្រភពបញ្ហាជាតិបាទពីក្បិនដែលចូលមកធ្វើការបកស្រាយនៅក្នុងកម្មវិធីរបស់យើងក្នុងថ្ងៃនេះទី1គឺមានអ្នកលោកភួងសរ៉ាត់បាទប្រិមិត្តជាទីមេត្រីលោកភួងសរ៉ាត់គឺជាអ្នកខ្លំមើលសង្គមហើយទី2គឺមានវាក្បិនរបស់យើងគ
ជាការវិស័យវិសាមែនតើដែលបានយុវជនខាងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបាទនៅថ្ងៃនេះឃើញថាជាការវិស័យវិសាមែនតើដែលបានយុវជនខាងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យចូលមកធ្វើការបកស្រាយក៏ដូចជាការពារទៅនឹងគោលការណ៍គោលជំហររបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ ដែលការពីកន្លងមកហ្នឹងវាគ្មានរបស់យើងលោកភួងស្រាប់ហ្នឹងបានធ្វើការលើកបង្ហាញក៏ដូចជាធ្វើការរិះគន់ដើម្បីស្ថាបនាបាទជនដំបងសូមជម្រាបសួរលោកភួងស្រាប់បាទសូមជម្រាបសួរបងបាទទីពីរសូមជម្រាបសួរយុវជនតាំងនេះបាទបាទសូមបងបាទប្រិយមិត្តទីមេត្រីយើងដឹងថាសង្គមណាក៏ដូចសង្គមណាមិនថាអាមេរិកកាំងចិនយួនខ្មែរទេតែងតែមានបញ្ហារបស់ជាតិគេនីមួយៗរៀងៗខ្លួនអ្នកខ្លះក៏មានបញ្ហាតាក់ទងទៅនឹងសេដ្ឋកិច្ចដែរប្រទេ
ដោយសារតែពួកគាត់នឹងកំពុងតែមានបញ្ហាផ្នែកជីវភាពផ្នែកកង្វះខាតសង្គមអីផ្សេងផ្សេងដែលមិនមានការគ្រប់គ្រងពីខាងថ្នាក់ដឹកនាំឲ្យបានពេញលេញនោះហើយប៉ុន្តែដើម្បីឲ្យអ្វីៗយកទៅបំប្រើប្រជាពលរដ្ឋក៏ដូចជាសង្គមនោះជាដំបូងនឹងត្រូវតែមានរបបប្រភពបញ្ហាជាតិឲ្យឃើញសិនថាតើបញ្ហាដែលកើតនៅក្នុងប្រទេសកម្ពុជាសពថ្ងៃបញ្ហានោះគឺកើតឡើងដោយសារអ្វីបាទជាដំបូងខ្ញុំចង់ផ្ដល់ឱកាសទៅយុវជនតាំងនេះថាតើសម្រាប់ប្អូនយល់ថាបញ្ហាជាតិបច្ចុប្បន្ននេះដែលធ្វើឲ្យសង្គមយើងមានភាពវឹកវរមានភាពដូចថាបញ្ហាបពុនិយមការកេងប្រវ័ញ្ចផលប្រយោជន៍គ្នាទៅវិញទៅមកអ្នកធំជិះជាន់អ្នកតូចប្រព័ន្ធយុតិធម៌ដូចថាมันមានតម្លាភាពអញ្ចឹងថាតើការកំណត់ប្រភពបញ្ហាជាតិរបស់ខាងយុវជនប្អូននឹងមើលឃើញបែបណាដែរបាទជាដំបូងខ្ញុំសូមគោរពជំរាបសួរទៅដល់ប្រិយមិត្តទាំងអស់ដែលកំពុងតែតាមដានស្ដាប់កម្មវិធីផ្សាយផ្ទាល់របស់វិទ្យុខ្មែរប៉ុស្តិ៍តាមអនឡាញបាទជាលើកទី1ដែលខ្ញុំចូលមកផ្សាយផ្ទាល់នេះការនិយាយវាមិនសូវជារអិលទេដោយសារទើបតែជាលើកទី1ហើយ
ឯខ្ញុំសូមជម្រាបសួរទៅបងសារ៉ាត់បាទសូមជម្រាបសួរបងបាទជាដំបូងប្រធានបទដែលខាងកម្មវិធីបានលើកមកគឺពពុះបញ្ហារបស់ជាតិខ្ញុំសូមនិយាយទៅក្រោយបន្តិចយើងមើលទៅច្បាប់ប្រទេសរបស់យើងគឺគេចែងថាប្រទេសកម្ពុជាកាន់របបប្រជាធិបតេយ្យសេរីភូប៉ាក់ហើយបែងចែកអំណាចនោះជា3ស្ថាប័នមាននីតិបញ្ញត្តិនីតិប្រតិបត្តិនិងតុលាការនីតិបញ្ញត្តិនោះគឺសំដៅទៅលើសភានីតិប្រតិបត្តិគឺសំដៅទៅលើស្ថាប័នរដ្ឋាភិបាលហើយនិងតុលាការហើយប៉ុន្តែស្ថាប័នទាំង3ហ្នឹងគឺអត់អំលោកអំណាចគ្នាទេប៉ុន្តែយើងមើលវាមានស្ថាប័នមួយដែលមានអំណាចពូកៀសខ្លាំងនោះគឺស្ថាប័ននីតិប្រតិបត្តិគឺថាអំណាចរបស់គាត់ធំគាត់លូកទៅនីតិបញ្ញត្តិក៏បានគាត់លូកទៅតុលាការក៏បានជាក់ស្ដែងហើយបញ្ហាដែលអាចលូកដៃទៅគ្រប់កន្លែងបានហ្នឹងវាបង្កឲ្យមានបញ្ហាឧទាហរណ៍ថ្មីថ្មីហ្នឹងដូចរឿងធ្វើច្បាប់ធ្វើអីគ្រប់គ្រងគណៈបញ្ញោបាយអីហ្នឹងបងប្អូនអាចអ្នកតាមដានតាមបណ្ដាញសង្គម Facebook អាចស្វែងយល់បានខ្ញុំមិននិយាយស៊ីជម្រៅរឿងហ្នឹងប្រមាណទេហើយបញ្ហាដែលថាស្ថាប័ននីតិប្រតិបត្តិអំណាចពូពាសគាត់អាចលូកដៃទៅគ្រប់កន្លែងបាននេះគឺវាបង្កឲ្យមានការជឿចាប់ដល់ប្រជាពលរដ្ឋដែលទន់ខ្សោយទី2កាលណាស្ថាប័ននីតិប្រតិបត្តិនេះមានអំណាចពូពាសយ៉ាងហ្នឹងគាត់ធ្វើអីមួយវាអត់មានការត្រួតពិនិត្យខ្ញុំលើកឧទាហរណ៍ការយកដីធ្លីប្រជាពលរដ្ឋនៅតាមខេត្តមួយចំនួនដូចថ្មីថ្មីនេះនៅខេត្តកោះកុងប្រជាពលរដ្ឋឡើងមកដល់តវ៉ាដល់មុខមិនក្រសួងដែនដីហើយមានប៉ូលីសមាន PM អីហ្នឹងទៅម្លាយគាត់សួរថារឿងអស់ហ្នឹងនរណាអ្នកទទួលខុសត្រូវថាអត់មានអ្នកណាជួយដោះស្រាយគាត់ទេព្រោះគាត់ពឹងទៅលើតំណាងរបស់គាត់តំណាងរបស់គាត់ដែលជារដ្ឋនៅក្នុងរដ្ឋសភានោះត្រូវបានស្ថាប័ននីតិប្រតិបត្តិនឹងគ្រប់គ្រងបាត់ទៅហើយអញ្ចឹងគាត់អត់មានអ្នកតំណាងគាត់បាត់អ្នកតំណាងអញ្ចឹងហើយបានគណៈបកសម្ព័ន្ធដើម្បីវិជាតៃកំណត់ថាប្រភពបញ្ហារបស់ជាតិបញ្ហាកលឹះរបស់ជាតិនោះគឺថាអំណាចប្រមូលផ្ដុំទៅលើស្ថាប័ននីតិប្រតិបត្តិគឺសំដៅទៅលើស្ថាប័នរដ្ឋាភិបាលទាំងហើយការដែលអំណាចនេះវិពុះពាសទៅលើស្ថាប័ននីតិប្រតិបត្តិនឹងហើយបានស្ថាប័ននីតិបញ្ញត្តិมันអាចធ្វើជាតំណាងឬក៏ធ្វើជាមួយឯករបស់ជារដ្ឋបានតាមធម្មតានៅក្នុងសង្គមជាតិបតៃរដ្ឋសភានេះជាអ្នកត្រួតពិនិត្យរដ្ឋាភិបាលនិងតុលាការបន្តែចាក់ស្ដែងនៅក្នុងប្រទេសយើងអត់ទេរដ្ឋសភានេះធ្វើការតាមការចង់បានរបស់រដ្ឋាភិបាលទៅវិញព្រោះអីព្រោះនៅក្នុងរដ្ឋសភាសមាជិករបស់រដ្ឋសភានឹងភាគច្រើនគឺចេញអំពីគណៈបកប្រជាពលរដ្ឋអត់បានរើសពួកគាត់ផ្ទាល់មកទេអញ្ចឹងប្រជាពលរដ្ឋបាត់អ្នកតំណាងប្រជាពលរដ្ឋបោះឲ្យបកអ្នកចាត់តាំងចាត់តាំងបុគ្គលណាមកក៏មិនដឹងដែរជាពលរដ្ឋដឹងតែបោះឆ្នោតហើយទៅផ្ទះវិញដល់តែពេលគាត់អត់មានអ្នកតំណាងអញ្ចឹងសួរថាអ្នកតំណាងនៅក្នុងសមាជិកសភាមួយមួយហ្នឹងសួរថាគាត់ធ្វើការបម្រើពីណាគាត់ធ្វើការបម្រើមេបកធ្វើការបម្រើបកគាត់អញ្ចឹងជាពលរដ្ឋចាំតែស្រែកយំទៅចាំតែរងគ្រោះនេះជាប្រភពបញ្ហាដែលគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យចង់យកទៅប្រាប់ជាពលរដ្ឋបាទសូមបាទសូមអរគុណបាទអរគុណបងតាំងនេះមុននឹងផ្ដល់សំណួរទៅកាន់លោកភួងស្រាប់ដែលចង់ជម្រាបសួរបងមួយសំណួរទៀតមិនមែនទេបងបានលើកឡើងថាប្រជាពលរដ្ឋបានរើសអ្នកតំណាងប៉ុន្តែអ្នកតំណាងនោះគឺចេញមកពីគណៈបកមិនចឹងបាទបាទប៉ុន្តែខ្ញុំបានឃើញថាសម្រាប់គណៈបកដើម្បីសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហ្នឹងក៏បញ្ជូនតំណាងរបស់ខ្លួនមកឈរឈ្មោះបោះឆ្នោតប្រជាពលរដ្ឋបោះឆ្នោតឲ្យហ្នឹងក៏រើសចេញពីបកដូចតែគ្នាដែរហ្នឹងបាទត្រង់នេះខ្ញុំចង់បញ្ជាក់អញ្ចឹងជាទស្សនៈគណៈបកសម្ព័ន្ធកំណត់ប្រភពបញ្ហាថាអំណាចវាប្រមូលដុំអំណាចវាប្រមូលដុំហើយអំបញ្ញមិញបងនិយាយថាស្ថិតក្នុងស្ថានភាពបច្ចុប្បន្ននេះគឺដាច់ខាតត្រូវតែប្រព័ន្ធបោះឆ្នោតរបស់យើងវាពន់សមាមាត្រអញ្ចឹងត្រូវតែចេញពីគណៈបកដូចគ្នាប៉ុន្តែគណៈបកសម្ព័ន្ធយល់ឃើញថាកន្លែងហ្នឹងកលឹះអញ្ចឹងចង់យករឿងនេះទៅប្រាប់ប្រជាពលរដ្ឋថាតើអ្នកចង់ដូរអត់ចង់បានតំណែងរបស់អ្នកពិតប្រាកដអត់អញ្ចឹងគណៈបកសម្ព័ន្ធមានឆន្ទៈមានគោលនយោបាយប្រាប់ប្រជាពលរដ្ឋថាសមាជិករដ្ឋសភាបច្ចុប្បន្នហ្នឹងមិនមែនជាតំណែងរបស់ប្រជាពលរដ្ឋទេជាតំណែងរបស់បកបញ្ហាអស់ហ្នឹងហើយបានគាត់ធ្វើអត់ខ្វល់អំពីប្រជាពលរដ្ឋទេគាត់ខ្វល់តែអំពីរឿងបករបស់គាត់ទេព្រោះបកគាត់អ្នកចាត់តាំងឈ្មោះគាត់ទៅអញ្ចឹងបើសិនជាឥឡូវតំណែងរាជកគាត់ប្រចាំខេត្តប្រចាំខេត្តកំពង់ស្ពឺឬក៏រាជធានីភ្នំពេញបោះឆ្នោតចំមុខគាត់វិញអញ្ចឹងបញ្ហាផ្សេងៗគាត់ត្រូវដោះស្រាយមួយជីវរដ្ឋប៉ុន្តែមិនមែនមានតែគោលការណ៍មកកលៈនឹងទេមានអីផ្សេងៗគ្នាទៀតប៉ុន្តែនេះគាត់ថាខ្ញុំលើកចំណុចអំពីសមាជិករដ្ឋសភាមួយទេបាទបាទតាំងនេះបងប្អូន
អ្វីដែលជាតំណាងពិតរបស់ប្រជាពលរដ្ឋតំណាងប្រជាពលរដ្ឋមាន2លំដាប់ទី1លំថ្នាក់មូលដ្ឋានទី2ថ្នាក់ជាតិថ្នាក់មូលដ្ឋានថ្នាក់ជាតិនោះថ្នាក់ជាតិខ្ញុំសូមនិយាយរឿងថ្នាក់ជាតិគឺក្នុងរដ្ឋសភាហ្នឹងហើយតំណាងប្រជាពលរដ្ឋអញ្ចឹងបានន័យថាប្រសិនបើគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យឈ្នះឆ្នោតនៅថ្ងៃណាមួយអញ្ចឹងតំណាងនោះមិនរើសចេញពីបកទេគឺរើសចេញពីមូលដ្ឋានឬក៏រើសចេញពីស្ទប់អិសរាជជនណាផ្សេងឬក៏យ៉ាងម៉េចដែរអញ្ចឹងបងគោលនយោបាយរបស់គណៈបកសម្ព័ន្ធប្រជាធិបតេយ្យគឺចង់បោះឆ្នោតចំមុខចំពោះមុខឯកតនាមចម្រុះមិនមែនឯកតនាមសុទ្ធទេឥឡូវឧទាហរណ៍ថាខ្ញុំមកពីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យឈ្មោះតាំងនេះឈរលេខ1ប៉ុន្តែប្រជាពលរដ្ឋមានបកគលកខកខងទៀតគាត់ឈរលេខ2លេខ3លេខ4ប៉ុន្តែប្រជាពលរដ្ឋបោះឲ្យពីណាវានឹងជាប់អត់សំខាន់ឬលេខ1បើលេខ1មកពីគណៈបកសម្ព័ន្ធប្រជាធិបតេយ្យអត់គូសឲ្យផងគឺអត់ជាប់ទេអញ្ចឹងប្រជាពលរដ្ឋគ្រោះគ្រិះ2គ្រិះគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ1គ្រិះឈ្មោះបកគល1អញ្ចឹងបានន័យថាការបោះឆ្នោតដែលរបៀបបោះឆ្នោតដែលគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យចង់បានប្រហែលជាអាចនឹងដើរតាមរបៀបរបបដូចសហរដ្ឋអាមេរិកអឺមិនដូចគ្នាទេបងវាមានកន្លែងខ្លះបោះរឿងតំណាងនេះវាស្រៀងគ្នាតែយើងខុសក្នុងបោះយើងបោះតែម្ដងទេអត់បោះពីរដងដូចនៅសុគីគេបោះរឿងប្រធានាធិបតី1គេរឿងតំណាងនេះតាមរដ្ឋផ្សេងៗមួយបាទប្រិមិត្តជាទីមេត្រីអឺបងតាំងនេះបានលើកឡើងហើយប្រភពបញ្ហាជាតិរបស់គណៈបក LDP នឹងគឺអំណាចប្រមូលផ្ដុំឥឡូវនេះងាកមកលោកស្រាត់វិញម្ដងថាតើប្រភពបញ្ហាជាតិដែលលោកមើលឃើញនឹងគឺអ្វីដែរបាទជាកិច្ចចាប់ដាស់ខ្ញុំបាទភូមិសាស្ត្រសូមជម្រាបសួរដោយប្រិមិត្តជនរួមជាតិតែកំពុងតាមដានកម្មវិធី live តនៅថ្ងៃនេះខ្ញុំគិតថាសំណួរនេះវាជាសំណួរមួយដ៏មានសារៈសំខាន់ចាំបាច់ណាស់ពីព្រោះខ្ញុំគិតថាតាមរយៈអ្នកសម្របសម្រួលបងសវណ្ណរន្ធីគាត់បានលើកឲ្យថាបញ្ហាទាំងអស់នេះដែលកំពុងតែកើតមាននៅក្នុងសង្គមកម្ពុជាយើងបច្ចុប្បន្នហ្នឹងគឺថាម្នាក់ម្នាក់ខំប្រឹងស្វែងរកដំណោះស្រាយជូនជាតិតាមរយៈគណៈបញ្ញោបាយនីមួយៗហ្នឹងបានកំណត់ប្រភពបញ្ហាជាតិផ្សេងផ្សេងគ្នាហើយរបៀបដោះស្រាយក៏ខុសៗគ្នាដែរអញ្ចឹងថ្ងៃនេះក៏មានបងប្អូនយុវជនតំណាងមកខាង LDP ហ្នឹងក៏គាត់បានឡើងមកដើម្បីអះអាងអំពីការកំណត់ប្រភពបញ្ហាជាតិរបស់ LDP ហ្នឹងគឺថាមកពីអំណាចប្រមូលផ្ដុំទៅលើស្ថាប័នរដ្ឋាភិបាលមួយនៅក្នុងចំណោមស្ថាប័នទាំង3ដូច្នេះខ្ញុំគិតថាការកំណត់បែបនេះវាជាការយល់ឃើញរបស់ LDP ប៉ុន្តែខ្ញុំដំបូងខ្ញុំសូមលើកអំពីគេហៅថាអ្វីដែលយើងហៅថាជាអំណាចអំណាចមុនដែលយើងទៅបកស្រាយអំពីអំណាចយើងត្រូវផ្ដើមស្គាល់អំពីខ្លឹមសារអំណាចបើយើងយល់ទៅលើសច្ចធម៌អំណាចមានន័យថាគឺជាយន្តការនៃការដោះស្រាយបញ្ហាគឺជាការដែលរបៀបនៃការយកទៅដោះស្រាយបញ្ហាហើយឈ្នះបញ្ហាគេហៅអំណាចបើសិនជាយើងមានរបៀបដោះហើយប៉ុន្តែមិនឈ្នះបញ្ហាទេបញ្ហាវានៅតែគៀបសង្កត់បញ្ហាវានៅតែក្រត់ដប់ទេអានោះគេមិនហៅអំណាចទេគេហៅអវិជ្ជាអវិជ្ជានឹងមានតែវាចាញ់បញ្ហាចាញ់បញ្ហានាំយើងຕົកអាຕົកនឹងហើយដែលនាំឲ្យយើងកើតជាសេចក្តីភ័យខ្លាចរាល់ថ្ងៃហ្នឹងអញ្ចឹងហើយបានជាខ្ញុំគិតថាអំណាចគឺជាអ្វីគឺជាខ្លឹមសារមួយដែលអាចទៅដោះស្រាយបញ្ហាមានតែឈ្នះបញ្ហាអញ្ចឹងបើយើងផ្អែកទៅលើអំណាចខ្លៃហ្នឹងមានន័យថាម៉េចមានន័យថាបើសិនជាយើងកំណត់ថារាជរដ្ឋាភិបាលសប្តាហ៍ហ្នឹងប្រមូលផ្ដុំអំណាចតើរដ្ឋាភិបាលសប្តាហ៍ហ្នឹងឈ្នះបញ្ហាអត់ថាវាអត់ឈ្នះបញ្ហាតែគាត់បានដឹកនាំអស់រយៈពេលជាយូរឆ្នាំយេដឹកនាំមែនក៏ប៉ុន្តែការធ្វើហ្នឹងវាបង្កើតនូវបញ្ហា1ទៅលោ2 2ទៅ3 3ទៅរាប់រយបញ្ហារាប់ម៉ឺនបញ្ហាសប្តាហ៍នេះកាន់តែកោទៅកោទៅកោទៅនេះខ្ញុំសួរថាតើរដ្ឋាភិបាលនឹងអាចទៅដោះស្រាយបញ្ហាទាំងអស់ដែលសង្គមកើតមានបានអត់ថាវាអត់បើអញ្ចឹងទេរដ្ឋាភិបាលនឹងជារដ្ឋាភិបាលមួយដែលកំពុងអត់ទាន់មានសមត្ថភាពបើយើងនិយាយពីសារសង្គមសមត្ថភាពឬក៏អត់ទាន់មានអំណាចផ្នែកបញ្ញាណាមួយទៅដោះស្រាយបញ្ហាសង្គមកើតទេឃើញទេហើយយើងផ្អែកទៅលើប្រជាពលរដ្ឋផ្អែកទៅលើប្រជាពលរដ្ឋសួរថាតាមច្បាប់គេឲ្យអំណាចទៅលើប្រជាពលរដ្ឋជាអ្នកសម្រេចក៏ប៉ុន្តែសួរថាប្រជាពលរដ្ឋមានអំណាចថាអត់ប្រជាពលរដ្ឋក៏កំពុងតែបាត់អំណាចដែរហើយរដ្ឋាភិបាលក៏កំពុងតែបាត់អំណាចដែរឥឡូវនេះបើសិនជាបងអូនខាង LDP គាត់កំណត់ថាប្រភពបញ្ហាវាអំណាចប្រមូលផ្ដុំទៅលើរាជរដ្ឋាភិបាលបើសិនជាអំណាចប្រមូលផ្ដុំទៅលើរដ្ឋាភិបាលមើលបើតែយល់ទៅតាមខ្លឹមសារអត្ថន័យនៃអំណាចនេះគឺថារដ្ឋាភិបាលប្រកាសជាដោះស្រាយគ្រប់ទាំងបញ្ហាសង្គមកើតហើយអញ្ចឹងបាទខ្ញុំគិតថារបៀបធ្វើការដោះស្រាយបញ្ហាសង្គមបើសិនណាយើងអត់យល់អំពីបញ្ញត្តិខ្លឹមសារបញ្ញត្តិនីមួយនីមួយទេហើយយើងយកទៅធ្វើដោយមិនបានគិតឲ្យបានស្រេចបាទទេនឹងពីខ្លឹមសារអត្តន័យនៃបញ្ញត្តិមួយមួយទេខ្ញុំគិតថានេះហើយដែលយើងមិនមែនទៅដោះស្រាយបញ្ហាទេគឺយើងទៅបង្កើតបញ្ហាថ្មីមួយថែមទៀតណាអញ្ចឹងតែយើងកំណត់ប្រភពបញ្ហាខុសគឺយើងទៅដោះស្រាយវាខុសហើយទាំងទោះបីយើងចំណាយពេលវេលាកម្លាំងធម៌ពលលុយកាក់ការចូលរួមពីវិជ្ជាប្រវត្តិបែបណាក៏ដោយវាពួកការយល់ខុសហើយវាធ្វើខុសហើយហើយតែធ្វើខុសវាបង្កើតជាបញ្ហាថ្មីមួយទៀតអញ្ចឹងណាបាទ
ចុះអ្វីដែលជាប្រភពបញ្ហាជាតិលោកត្រាត់មើលនិយាយច្រើនសារហើយតែប្រភពបញ្ហាជាតិសប្តាហ៍នេះគឺវាមាន3ចំណុចចំណុចទី1គឺទី1ប្រជាពលរដ្ឋអត់ស្គាល់មេដឹកនាំដល់ពិតប្រកបរបស់ខ្លួនចំណុចទី2គឺប្រជាពលរដ្ឋអត់ស្គាល់ខ្លួនឯងមានន័យថាប្រជាពលរដ្ឋអត់ស្គាល់ពីកាតព្វកិច្ចនិងតួនាទីខ្លួនក្នុងនាមជាពលរដ្ឋមួយក្នុងសង្គមជាតិតៃចំណុចទី3គឺពលរដ្ឋបានស្គាល់ពីអ្នកនយោបាយនិងលក្ខណៈសម្បត្ត
ំណុចហ្នឹងពីព្រោះប្រជាពលរដ្ឋអត់ស្គាល់ខ្លួនឯងតើអត់ស្គាល់ខ្លួនឯងមិនដឹងថាត្រូវធ្វើយ៉ាងម៉េចទេមានតែការដាក់ផ្លាកដាក់សញ្ញាស្រែកថាជួយផងជួយផងពីព្រោះគាត់មិនដឹងថាត្រូវធ្វើអីពីគាត់អត់ស្គាល់ខ្លួនឯងចំណុចទី២នោះគឺថាគឺអត់ស្គាល់អ្នកនយោបាយនិងលក្ខណៈសម្បត្តិអ្នកនយោបាយហើយតែគេដាក់ផ្លាកថានាមថាជាមេបកមួយក្រុមមួយដឹងតែទៅបោះឆ្នោតអត់ដឹងថាតើគេមើលថាអ្នកនយោបាយមានលក្ខណៈសម្បត្តិបែបម៉េចហើយស្អីទៅអ្នកនយោបាយហ្នឹងណាអាចំណុចទី២ហើយចំណុចទី៣នោះដែលខ្ញុំលើកមកហ្នឹងគឺថាគឺអ្នកមេដឹកនាំអញ្ចឹងសប្តាហ៍ថ្ងៃហ្នឹងសួរថាប្រជាពលរដ្ឋសួរថាមិនក៏មានប្រជាពលរដ្ឋហើយមានអ្នកនយោបាយហើយមានលក្ខណៈសម្បត្តិអ្នកនយោបាយហើយមានមេដឹកនាំណាទៀតឃើញអញ្ចឹងអាហ្នឹងដែលប្រជាពលរដ្ឋអត់ដឹងថាតើប្រជាពលរដ្ឋបានយកស្អីធ្វើជាមេដឹកនាំមេដឹកនាំហ្នឹងអញ្ចឹងនិយាយថាតើពលរដ្ឋបានយកស្អីធ្វើជាការដឹកនាំគំនិតណាដឹកនាំព្រលឹងរបស់គាត់ដឹកនាំគំនិតរបស់គាត់ហ្នឹងអ្វីដែលជាគោលដៅដែលគាត់ចង់ទៅហ្នឹងតើយកស្អីជាគោលជាផ្លូវសម្រាប់ឲ្យអ្នកតំណាងគាត់មកដើរលើផ្លូវដែលគាត់រៀបចំទុកហ្នឹងអញ្ចឹងដូច្នេះអាហ្នឹងគេហៅថាមេដឹកនាំអញ្ចឹងហើយចំណុចទាំង3ហ្នឹងជាប្រភពរបស់បញ្ហាជាតិរបស់យើងពីព្រោះសង្គមមួយដំណើរការទៅបានវាតទៅទី1ពជាពលរដ្ឋស្គាល់ពីមេដឹកនាំដ៏ពិតរបស់ខ្លួនចំណុចទី2ពលរដ្ឋត្រូវស្គាល់ខ្លួនឯងចំណុចទី3ពលរដ្ឋត្រូវស្គាល់អ្នកនយោបាយនិងលក្ខណៈសម្បត្តិអ្នកនយោបាយពីព្រោះធាតសំខាន់របស់សង្គមវាមានតួអង្គ3ហ្នឹងទេដែលជាតួអង្គសំខាន់នៅការក្នុងការនាំឬក៏កាច់ចង្កូននាវាកម្ពុជាទៅដល់គោលដៅមួយដែលប្រជាពលរដ្ឋចង់បានបាទបាទអរគុណលោកស្រាត់ប្អូនតាំងនេះថាតើអំណាចជាអ្វីដែរសម្រាប់ការយល់ឃើញរបស់សម្ព័ន្ធដើម្បីប្រជាធិបតេយ្យបាទអំណាចចង់និយាយអំពីអំណាចនេះគឺអំណាចនៃការកាត់ចាត់ចែងការងារសុខទេសរបស់យើងអំណាចហ្នឹងគឺសំដៅទៅលើការសម្រេចឬក៏ការឬក៏លទ្ធភាពឬក៏កម្លាំងអីផ្សេងផ្សេងនិយាយឲ្យរួមឯថាសិទ្ធចាត់ចែងសិទ្ធចាត់ចែងបាទឧទាហរណ៍ថាយើងបោះឆ្នោតឬអ្នកតំណាងយើងបកគលសិទ្ធទៅឲ្យអ្នកតំណាងទាំងអស់អាហ្នឹងអ្នកតំណាងធ្វើអាហ្នឹងអ្នកតំណាងមានអំណាចធ្វើអីក៏បានឥឡូវឧទាហរណ៍ថាយើងចង់សង់សង់ផ្ទះមួយព្រោះថាយើងបកគលសិទ្ធឲ្យជាមានបកគលពីរអ្នកដេញថ្លៃសង់សង់អញ្ចឹងបកគលក៏ដងដេញថ្លៃសង់សង់បានអញ្ចឹងអំណាចនៃការចាត់ចែងឬក៏សិទ្ធនៃការចាត់ចែងការងារផ្ទះហ្នឹងគឺបានទៅលើគាត់បានទៅលើជាងបាទអញ្ចឹងឧទាហរណ៍ថាបើជាងហ្នឹងធ្វើមិនត្រូវតាមប្លង់ដែលបានព្រមព្រៀងជាមួយម្ចាស់ផ្ទះអញ្ចឹងម្ចាស់ផ្ទះពេលនេះបានន័យថាអត់មានអំណាចដែលថាអំណាចនឹងបានប្រគល់ទៅឲ្យជាងបាត់ហើយបាទបាទអញ្ចឹងអ្វីអ្វីហ្នឹងជាងចង់ធ្វើអ្វីក៏បានដែរចុងហ្នឹងហើយអាហ្នឹងឯងចង់ប្រៀបធៀបទៅមើលស្ថាប័នរដ្ឋថាវិបាលបច្ចុប្បន្នវិញប្រជាពលរដ្ឋបោះឆ្នោតរួចហើយបោះឆ្នោតហើយមានន័យថាបោះឆ្នោតឲ្យអំណាចទៅគេអស់ហើយឲ្យសិទ្ធិគេអស់ហើយពួកអីស្ថាប័នរដ្ឋបានអំណាចវាប្រមូលដុំទៅលឹងស្រាប់ស្រាប់អញ្ចឹងពេលរបស់ឆ្នោតរួចហើយប្រជាពលរដ្ឋដេកយំទៀតបោះឆ្នោតហើយមិនទាន់ទេបោះឆ្នោតក្រុមយើងឧទាហរណ៍បោះឆ្នោតក្រុមប្រសាគុំហើយស្រេចបានកន្លះឆ្នាំមានការយកដីយកធ្លីប្រជាពលរដ្ឋតាមកន្លែងចាប់ដើមយំទៀតចិត្តបោះឆ្នោតចិត្តបោះឆ្នោតគេដោះស្រេចឲ្យបន្តិចបានសប្បាយចិត្តបន្តិចរួចបោះឆ្នោតហើយគេយកទៀតយំទៀតមិនដឹងថាគាត់នឹងចង់បានអីគាត់នឹងបានមើលតរពេលគណៈដូចគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យយករឿងនឹងទៅប្រាប់គាត់គាត់ស្ដាប់មិនយល់គាត់ស្ដាប់មិនបានមិនដឹងថាគាត់ចង់បានអីប្រាប់ថាទុកសោករបស់គាត់នេះគឺមកពីស្ថាប័ននីតិបញ្ញានីតិប្រតិបត្តិហ្នឹងអំណាចពូពាសអំណាចនៃការចាត់តាំងចាត់ចែងរបស់គាត់ហ្នឹងត្រូវបានស្ថាប័នរដ្ឋាភិបាលហ្នឹងប្លន់យកហើយមូលហេតុដែលស្ថាប័ននីតិប្រតិបត្តិហ្នឹងស្ថាប័នរដ្ឋាភិបាលមានអំណាចពូពាសយើងមើលមានមូលហេតុរបស់វាតែគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានលើកមកវាមានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យលើកជាកន្លឹះនោះមាន8ចំណុចដែលចំណុចសំខាន់នោះទី1នោះគឺប្រជាពលរដ្ឋបាត់អ្នកតំណាងគាត់អត់មានអ្នកតំណាងទេពួកអីការបោះឆ្នោតក៏នៅក្នុងសង្គមប្រជាធិបតេយ្យយើងក៏លើកទៅមើលប្រទេសថៃខ្ញុំមិនដែលទៅទេប៉ុន្តែតាមអ្នកការសិក្សាខ្លះនិងការស្រាវជ្រាវខ្លះនៅថៃសង្គមរបស់គេក៏កាន់របបប្រជាធិបតេយ្យដែរប៉ុន្តែហេតុអីក៏ប្រជាពលរដ្ឋរបស់គេមិនមានមិនរងទុកសោកដោយប្រជាពលរដ្ឋរបស់យើងទី1នៅថ្នាក់មូលដ្ឋានរបស់គេមានដំណើរប្រជាពលរដ្ឋពិតប្រាកដគេបោះឆ្នោតចំមុខឬមេឃុំឬអភិបាលស្រុក
อับาคายคือบอชนาทจำมุกเต็มหลังคือบอชนาทอ้อยบอกโกลนะบอกโกลนู้จีดำนางบอกจีบรอดเลยให้ดำนางบอกจีบรอดนู้เตี้ยสาวคือปีจีบรอดมีนสุดตุ่มเละปีนายกับบ้านเลยขนมกะในปีจีบรอดอัดเป็นชิดให้ปีจีบรอดพัดเม็ดได้ปานหาสับเพริ่ยบกมุ้ยในขนมหนมบอลบอกกินอุ้ยที่ว่าแล้วแต่ในขนมริจินิปนุ่มเป็นอับบาริจินิปนุ่มเป็นไม่บอชนาทจำมุกบอกเจ้าจวบบอกโกลคอจังปีจีบรอดท่าบอกโกลคอนั่งดักนัวอัดเป็นชิดก่อนจังไปจีบรถขนมรีจินิพมเป็นห้าสปีรอยบุกมวยไอ้ประเด็นนั้นได้เนี่ยกอดบ้านคนกอดเรื่องเนี่ยหนังทำไมแต่อันนั้นให้เกท่าสุดบอบจีรถปวดขนมสังคมไปจีตับไตบ่าเอาไว้ได้องตังนี่บันเลือกลางทางอำนาจคือสุดจัดใจจังจัดใจแต่งเพลย์อ่ะก็ซ้อจัดใจแต่งเพลย์กุศลพองได้บ่าบอกว่ากุลดุจีบกุลอ๋อก็จัดใจเพลย์ล้อเตอร์ยมลูกไอติห์โดยเนื้อปฏิสังหารบริการปีนิยรอนตรีลีควันยูเนการนายก็การนายไตกาไตบกุลก็เจ็บบกุลอ๋อก็จัดใจบกอมนายบกอดนั่งช่วยไปจีบรถกอดบานสิกได้สกเตอร์อันนั้นปึงเลยชันเตะเนตดักนอมหายหายไปชันเตะบกอดอ๋อกอดกัดกูปีขู่ซากอดโกนเจ้ากอดปะโปกอดจื้อรองตกจังเตอร์ยังตกในจังเตอร์บ่าจังอ่ะไว้ได้ละองตังนี่บานเลือกลำบานใบเนี้ยอมนายนั่งคือเบียหะใบเดียวจะใจจนจีปีที่มวยสมอมนายได้ได้โดยท่าเนี่ยดำนางได้ตัวบานนั่นคือก่อนมีนสุดปราปราระโหดเป็นปรามชนามไอ้สำหรับอำนาจบอบจีบรอดนั่นคือมีนตายหมดทั้งไงที่คือทั้งไงบอชนอตนั่นไงบาบยืนกับเล็กมือสังกุมยืนไปจับบอลคือบอบจีบรอดมีนอำนาจมีนสุดตั้งแต่ขนมให้บอชนอตเขาบีบบอชนอตให้เชิงเลยตัวซื้อไอ้ตัวสนมโปไอ้กับมีนมาไหนเต้เราไปจับบอชนอตนั่งเรียงมีนติดมีนติดมอนติดเราไปบอชนอตให้งามตีได้ยังปัญหานั่งให้บานท่าเบียนมีนกันลือได้เธอดอกเสยดอกไซตาหัดไอ้บานเจียปฏิยงแจ้งแต่งจังแจ้งแต่งมีนปัญหาชกอดชกจังบ่าบ่าอ๋อคนยุบชนตังนี่ลูกพวงสระบ่าเอาไว้ได้ยุบชนตังนี่บานเลือกลายอำนาจแต่กอดบานเลือกลายไอ้ชโลมจังบานไม่นี่แต่ตามตุสนาลูกวิ่งการมือเคยบ่ลูกสระวิ่งท่าตาลูกยุบจังนาได้เอาไว้แต่ปนตั้งนี้เลือกองค์พิมพ์นายเจ้าสไดนุสังกุมนั่งตามเจ้าสถาบันรีดอทวิบาลาประมูลประดอมแต่เลือแต่สถาบันนั่งมุ้ยไฮมินบอบประสิทธิ์นั่งโครงการจัดใจหรือก็รีบจอมเอาไว้ไว้ตามแต่กลุ่นจอกนั่งยังกระทาเอายื่นเถิดใจได้ด้วยจำเลือกของดาวมันยังทาอำนาจบิมเมนจูกรอนในจีตุงเวอร์มุ้ยได้ไปจีปรอดพิธีแต่เอาไว้ท่าจีอำนาจที่ดาวมันเชิงปีบยื่นกึศปีประพบดาวมันกระทาไปจีปรอดจีเนี่ยสมรัยให้สมรัยนั่นคือสมรัยตัวพิธีเสด็จเอากรมน้ากรมหนึ่งไงปัจจัยยื่นบิมเมนกรมควันกอดพิธีแต่กรมกอกรมกอมีอำนาจที่อำนาจกิจจงเยปิกาเอาไว้ที่จะสัจจะกาปิดคือจีพิบตรมเตอร์อัดจ่อการยุลเตอร์เหมือนแม่จะการยุลเข้าตีด้วยจีบจีบรอดยังเบิกกระดาษจีบรอดยุลเตอร์จีบรอดตีเปิดกระดาษจีบรอดยุลเตอร์จีบรอดเตอร์หรือกรมน้าได้ยุลเตอร์ได้ดำใบยมันเธอตำหนังก้อนปีนุ่งแกหาท้าอำนาจปีโปรดได้หรือเตอร์ยมเอานั่งยมดอกสายอยู่เตอร์ไอ้ยังหรือบกุลหรือบกเล็กหรือเนี่ยจุ่มเดียหรือเสิร์ฟปกายยังได้ยังดำใบหรือเสิร์ฟปกายบ้านด้วยตัวเธอเนี่ยหรือทั้งปกายได้ไอ้จุบเนี่ยเนี่ยเรื่องนั้นอดดังท่าเสพกายอย่างไม่พอนั่งว่าจะด่าจำเนาอย่างไม่ดังใบไอ้เสพเถื่อเตอร์ดังใบเปิดเสพนุ่งเถื่อตรายหรือเขาเบื่อเนี่ยนั่งอดดังผ่องบ่อดดังไม่ดังท่าเสพนุ่งปกายหรือมันปกายมันจังจังก็ทำนายวิทย์ในเรื่องการยุลตรายบอบจีบรอดให้การยุลตรายบอบจีบรอดนั่งกันนาบจีบรอดยุลตรายบอบจีบรอดเตอร์ตำนางก็ตรายได้ให้ดังนาหรือตรายมาให้โยมานวัดวีดอสไรจอมจำนายได้กวาดตรายกาบ่าลูกท่านทำนาอาวิชการยุลตรายบอบจีบรอดยุลตรายยมใจมันจังท่ายื่นแต่ศึกษาอันปีเอาไว้ได้เพลย์ฉบับกี่ดมเรย์เอาไปชีพรอดมีนสุดมีนในองค์การทวีสมรจกำหนดจูบิสนาปฏิจิตบ้านไปชีพรอดทริสกอลอันปีประพบปัญหาชีตบอกลุ่นสับทั้งไงนั่งโดยจำเลือกของดาวมันยังให้ที่บ้านยังตรสกอลอันปีประพบปัญหาบอกชีตปีปัวธรรมดาได้ปัญหาเวการมาปีประพบนะประพบนั่งเวนอเมกาจีปัญหาจังดำใบดอสไลปัญหาบ้านตัวยื่นแต่สกอลประพบนั่งดำใบยื่นแต่ดอสไลประพบนั่งเต้ปัญหาเวียเลียใหญ่เฮ้ยยื่นมันอายตัวโยโยปนงโยปทายตัวใบปัญหาใบมุ้ยผมใบจะดอกเพราะปัญหาเนาะดำใบผมบัดปัญหาตอนแต่ดอกตัวลบผมบัดเอาไว้ได้จีบพบเพราะให้ช่างบ้านพระไม่ท้าพบในปัญหาชีวิตบ่ยื่นคือมีใบตีมุ้ยคือไปจีบเราอัศกรอำนาจเอออัศกรมีดักนอมเราบอกลวนเต้ชนนติปีไปจีบเราอัตตอนสกอลลวนไอเต้ชนนติใบไปจีบเราอัศกรสกอลเนี่ยโยบายหนึ่งแหละนักสบันเนี่ยโยบายเต้บ้านหลวงสระมันรอดำเนินการในห้าวิหารเอาไว้ไปจีบเราทำไมเติมแต่มัน
ខ្លួនឯងក៏មិនស្គាល់មេដឹកនាំក៏មិនស្គាល់អ្នកនយោបាយក៏មិនស្គាល់ហេតុអីអានឹងតាមរយៈបញ្ហាដែលកើតមកសប្តាហ៍ថ្ងៃហ្នឹងតាមរយៈស្ថានភាពជាក់ស្ដែងដែលកើតជាប្រចាំហ្នឹងគេហៅថាបញ្ហាហ្នឹងវាកាន់តែកើនធំទៅធំទៅធំទៅហ្នឹងបង្ហាញថាប្រជាពលរដ្ឋអត់ទាន់ស្គាល់ពីប្រភពបញ្ហារបស់ជាតិទេហើយចឹងហើយបានជាបញ្ហាវាជាតែកើនទៅកើនទៅកើនទៅបើគាត់មិនស្គាល់បានមានសេចក្តីថាគាត់មិនស្វែងយល់ដែរបាទហ្នឹងទើបថាផ្លូវច្បាប់គឺតម្រូវគាត់ធ្វើជាអ្នកទទួលខុសត្រូវហើយប៉ុន្តែគាត់មិនបានយកការទទួលខុសត្រូវហ្នឹងដើម្បីទៅបំពេញលក្ខខណ្ឌឲ្យបានត្រឹមត្រូវទទួលខុសត្រូវមានទំនួលខុសត្រូវអានឹងដែលធ្វើឲ្យបញ្ហាហ្នឹងជះទៅលើគាត់វិញអញ្ចឹងហើយអញ្ចឹងអ្វីដែលប្អូនតាងនេះបានមើលឃើញបាញ់មិញនេះគឺប្រជាពលរដ្ឋហ្នឹងគាត់បំពេញតួនាទីកាតព្វកិច្ចរបស់គាត់បានតែមួយថ្ងៃហ្នឹងហើយគាត់ក៏បោះបង់ចោលទៅអាហ្នឹងការបំពេញហ្នឹងមិនមែនជាការត្រឹមត្រូវទេហើយពលរដ្ឋទី1ពលរដ្ឋបំពេញហ្នឹងសួរថាបំពេញកាតព្វកិច្ចហ្នឹងបានគ្រប់គ្រាន់ទេព្រោះកាតព្វកិច្ចរបស់គាត់មិនមែនតែមួយណាមិនមែនតែតែលក្ខលក្ខឆ្នោតទេណាវាទី1ត្រូវគាត់ស្គាល់អំពីប្រភពបញ្ហាជាតិតែទាំង3ហ្នឹងទីហាទី1គឺមេដឹកនាំហ្នឹងត្រូវឲ្យគាត់ស្គាល់មេដឹកនាំឲ្យច្បាស់ថាអ្វីជាគាត់យកធ្វើជាមេដឹកនាំនៅក្នុងគំនិតរបស់គាត់នៅក្នុងគោលបំណងជីវិតរបស់គាត់ចំណុចទី2គាត់ត្រូវស្គាល់ខ្លួនគាត់ថាគាត់ត្រូវធ្វើឲ្យខ្លះក្នុងនាមគាត់ជាពលរដ្ឋតែទទួលខុសត្រូវលើជួបវាសនាប្រទេសជាតិដែរហើយចំណុចទី3មុននឹងគាត់ទៅផ្ទេសិទ្ធទៅអ្នកនយោបាយទៅសួរថាអ្នកនយោបាយជាបុគ្គលយ៉ាងម៉េចដែលគាត់ត្រូវស្គាល់មុននឹងគាត់ផ្ទេទៅមិនជាតែបាត់ភ្នែកផ្ទេបាត់ភ្នែកផ្ទេទេឲ្យតែគេដាក់ឈ្មោះគាត់ថាប៉ាអើផ្ទេទៅផ្ទេទៅទេហើយអង្គជាស្រែកយំស្រែកយំថាខ្ញុំបាត់អំណាចខ្ញុំឈឺចាប់ហ្មងអំណាចគេឲ្យទៅលើគាត់ហើយបើគាត់មិនបង្កើន3ចំណុចនឹងដាក់ក្នុងខ្លួនគាត់ទេគាត់មានអំណាចមកពីណាព្រោះអា3ហ្នឹងវាជាអំណាចរបស់គាត់ហើយបើគាត់ត្រូវតែបើគាត់ដល់ចង់ឲ្យមានអំណាចគាត់ត្រូវស្វែងយល់ចំណុចទាំង3ចំណុចហ្នឹងទៅអា3ចំណុចហ្នឹងធ្វើឲ្យគាត់មានអំណាចហ៎បាទអរគុណលោកស្រាត់ពលតាំងនេះសម្រាប់គោលការណ៍របស់គណៈបកសម្ព័ន្ធវិញថាតើធ្វើដូចម្តេចដើម្បីឲ្យប្រជាពលរដ្ឋយើងនឹងខ្លាំងពូកែដើម្បីរើសបានមេដឹកនាំនឹងខ្លាំងពូកែដែរនោះបាទតាមគោលនយោបាយគណៈបកសម្ព័ន្ធដើម្បីប្រជាតៃគឺសង្គមប្រជាតៃជាសង្គមរបស់យើងទាំងអស់គ្នាបាទហើយគេនិយាយថាប្រជាពលរដ្ឋនឹងមានសិទ្ធិជាម្ចាស់អាចកាត់ចែងការងារក្នុងសង្គមរបស់ខ្លួននឹងជាអចិន្ត្រៃយ៍ដើម្បីឲ្យប្រជាពលរដ្ឋឬសង្គមជាតៃគេនិយាយអំពីការចូលរួមកាលណានិយាយដល់ការចូលរួមត្រូវនិយាយពីគុណភាពនៃអ្នកចូលរួមអញ្ចឹងត្រូវកលេចមើលការយល់ដឹងរបស់ប្រជាពលរដ្ឋកាលណាប្រជាពលរដ្ឋមានការយល់ដឹងច្រើនដូចបងសារ៉ាគាត់និយាយថាបានមានការយល់ដឹងអំពីនយោបាយកាតព្វកិច្ចជាម្ចាស់សិទ្ធិជាម្ចាស់អំណាចជាម្ចាស់របស់គាត់ដូចរាល់ថ្ងៃអញ្ចឹងគាត់ចង់បានតែសិទ្ធិជាម្ចាស់តែកាតព្វកិច្ចជាម្ចាស់គាត់អត់ចង់បំពេញគាត់ចង់ហេតុអីបានគាត់មិនចង់បំពេញគាត់ចង់បាននេះបាននោះរួចហើយគាត់អត់គាត់ហើយគាត់ប្រកលសិទ្ធឲ្យគេធ្វើឲ្យគាត់មកគាត់អត់ដែលសិទ្ធជាម្ចាស់សិទ្ធបើជាម្ចាស់របស់គាត់គាត់ចង់បានសិទ្ធចាត់ចែងប៉ុន្តែកាតព្វកិច្ចជាម្ចាស់គាត់ត្រូវចូលរួមតាមដានអ្នកនយោបាយគាត់ត្រូវសិក្សារៀនសូត្រអំពីវិជាតបតៃប្រព័ន្ធច្បាប់ផ្សេងផ្សេងតែគាត់អត់បានស្វែងយល់គាត់គិតតែពីរឿងនិយាយទៅប្រជាពលរដ្ឋយើងអាត្មានិយមហ្មងអាត្មានិយមត្រង់ណាដែរជួយលើកឧទាហរណ៍មួយពីរនៅតាមមូលដ្ឋានគាត់មិនដែលតាមស្រុកភូមិគាត់មិនដែលលើកទឹកចិត្តឲ្យកូនចៅរបស់គាត់ក្មេងៗមករៀនឬក៏នៅតាមនៅផ្ទះក្តីក៏ឲ្យនិយាយអំពីនយោបាយគាត់អត់លើកទឹកចិត្តទេគាត់និយាយថាមិនបាយខ្វល់ទេរឿងនយោបាយនោះរឿងរបស់គេរឿងយើងដឹងតែខំធ្វើការទៅឧទាហរណ៍អ្នកធ្វើការអង្ចាក់ក៏ខ្វល់ធ្វើការអង្ចាក់អត់តែមានការងារធ្វើដល់ថ្ងៃបើកលុយចប់គិតតែប៉ុណ្ណឹងរួចហើយកូនចៅធំមិនទាន់រកប្តីរកប្រពន្ធកើតប្រពន្ធមកកាត់កូនកាត់ចៅសម្រាប់គាត់ប៉ុណ្ណឹងអូខេគាត់អត់ដែរគាត់នេះមកពីគាត់មិនយល់ឬក៏ការគិតរបស់គាត់ជាទម្លាប់តាំងពីបុរាណមកដល់បច្ចុប្បន្នមួយទី1មកពីផ្នែកកំណត់របស់គាត់ទំនៀមទម្លាប់ពីបុរាណមកវាជាប់ក្រាស់កេះអត់ឡើងមកហើយទី2អ្វីដែលថ្មីដែលយុវជនឲ្យទៅគាត់ដែលនិយាយទៅភាសាគាត់អត់ទទួលយកគាត់យល់ថាក្មេងៗនិយាយទៅចង់និយាយថាតម្លៃយុវជននៅក្នុងខ្សែភ្នែកប្រជាពលរដ្ឋដែលមានវ័យចំណាស់នៅតាមសកស្រ័យចំការហ្នឹងមិនសូវមានទេគំនិតតែឲ្យគាត់ទៅគាត់គឺគាត់មិនយល់ទេគាត់ធ្វើការគាត់យល់ការរស់របស់គាត់គឺរស់ទៅតាមតគ្នាតាមទំនៀមទម្លាប់ឥឡូវនេះចង់ជម្រាបសួរប្អូនតាងនេះម្ដងទៀតថាតើអ្វីខ្លះដែលជាគោលការណ៍របស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហ្នឹងបានធ្វើសម្រាប់ប្រជាជនខ្លួនឯងហ្នឹងឲ្យគាត់បានយល់បាទទី2ចង់និយាយថាឲ្យមានការធ្វើខ្លួនយ៉ាងម៉េចឲ្យខ្លាចទៅជាពលរដ្ឋសង្គមជាតិបតៃបាទក្នុងសង្គមជាតិបតៃនោះបេសកកម្មរបស់គណៈបកសម្ព័ន្ធដើម្បីជាតិបតៃនោះគឺមាន3ទី1គណៈបកសម្ព័ន្ធជាតិបតៃបរៀនប្រជាពលរដ្ឋឲ្យយល់អំពីនយោបាយទ
ទី2អំពីប្រធរទី3អំពីកតបកិច្ចអស្ចារ្យពីកតបកិច្ចរបស់ប្រជាពលរដ្ឋក្នុងសង្គមប្រជាធិបតេយ្យបាទបាទនេះជាអ្វីដែលគណៈបកសម្ព័ន្ធប្រជាធិបតេយ្យបានធ្វើជារៀងរាល់ថ្ងៃហើយនឹងកំពុងតែធ្វើដែរគណៈបកសម្ព័ន្ធប្រជាធិបតេយ្យបានផ្សព្វផ្សាយតាមវិទ្យុជាង ផ្សាយតាមហ្វេសប៊ុកឬក៏បណ្ដាផ្សេងៗហ្នឹងអាហ្នឹងជាបេសកកម្មរបស់គណៈបកសម្ព័ន្ធរបស់ជាតិបតីត្រង់ប្រជាពលរដ្ឋយល់ដឹងបានប៉ុណ្ណាអាហ្នឹងជាសិទ្ធិរបស់គាត់គាត់ចាប់បានប៉ុណ្ណាបាទអ្វីជាលជួបាយហ្នឹងចង់និយាយថាយ៉ាងម៉េចដែរដើម្បីយើងយកទៅបញ្ចូលគាត់ហ្នឹងនយោបាយដែលគណៈបកសម្ព័ន្ធរបស់ជាតិបតីផ្សព្វផ្សាយរាល់ថ្ងៃហ្នឹងគឺនិយាយអំពីបញ្ហាហើយនឹងដំណោះស្រាយហ
ta quật dù khơi ta khơi ta mà nó đền dậy bà em tự chạy tự chạy nó bị chìa bọt áo ấy lộ á bà ca dù bọt chìa bọt sắp ngay chẳng bằng can chùm này rồi bọt quật bằng can tam là dễ đẹp bà sân chì bạch bán kì dễ tam bọt bọn rồi lộ thiệt ca rồi có Facebook ấy chẳng nếu bà chừng cứ để bán đất đó tới nè đại tử tuôn bán tam là dễ bọt bọn rồi lộ thiệt ca nâng cứ miền tại mà có vòm bên những thế hay đang tạm tiêu chung khai niên này ở lại đi chiên đo tận cả mùa tiệt thấy cứ miền cả bật trụ đó là pram từ tiệt hay miền cả bật đây ông cam xây xây nhật tiệt thưa cả tiệt tôi đang lịch chi tập tay từ campuchia đang ở lại chúng tôi bài nào thiết đặc biệt còn miền chấm đen đang xuống này càng phù vinh mà dương phu từ tam là tập hiệp bao dương bên tay bị chi vừa rót có quất trời từ xoay như luôn còn đại ở tiêu thời dương sắp sai tam bị trụ tam ở memory chạy chun quất free ở cho lui tiết tam tiết tiết bởi quất ở sẽ đáp mình đang dịch phương máy tiền năng nó chương phương online được hiệp hai bạn bởi dương ở tiêu thời dương sắp sai tam một chút cái bắt cho chạy memory tự đọc tiết tiết bởi quất ở sẽ đáp phong chương phương không tha tôi đẹp đo memory tự ở quất nó còn miền ở bậc quất chạy sẽ đáp đây memory cứ miền mà xin chạy sẽ đáp năng tam đó đo từ một xin chạy tiền bạn ở lấy đi tiệm tôi năng sắp sai là biết phải thom mùi tiền mấy tham miền bay chậm nổi miền là nhiều bay phải thom năng cả tập cảnh ở lấy bây giờ bây giờ đó tam bây giờ phải thom năng dạng đôi bệnh đây tam khâm sa đây là cái nào bạn sắm quân đầm bay bây giờ từ tay sắp sai cái lõm đó cứ tiệm tôi năng phải thom cứ như vậy em pi khâm sa bao chi vậy khâm sa chi vậy vậy phía tràn tới nè để dù dụ bây giờ là dù pi cái nào bạn sắm quân đầm bay bây giờ từ tay phía tràn ban dù chưa được chưa được mình chơi na na thế, bên tai vô chơi trượt trượt, chơi ao năm pi, đầm na ca này thom chết đi, bạn, đầm na ca này thom chết bao nhiêu đấy, mà thom chết đi cứ virus phân khi từ bên từ mau việt ai cho nó từ anh mà nên chẳng, cái nắp bạn thầm quan bay chỉ một tay vô tha mà nữa, rồi nó không cùng chỉ mũi kia thôi rồi nó còn cài chạy lại, bạn, ở đây chỗ đó nu riêng cái đại diện tích ở tham gia ôn tàng này sau đó lúc sắp xin đu chim top top champ big guy tít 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 ถ้าสอบสายปีดำเนินการในทอปเจ็ดในชีวิตรุ่นหนึ่งแต่คนนักเชื่อมเชื่อมบาสังเกตเคยมันทำมันทำแต่ขย่อมไม่พิจารณาจิตรานในกรงพงไปก็ได้ในตามตีจุดบอดไข่ก็ได้นั่งคือวิธีการมันเป็นจัดมวยทองทางสายปะทอหายการอบรมตลอดพลเรือนเราหนูหายแต่เอาไว้ได้พิจารณามันพร้อมจะตัวเยอะนั่งใบจีประมุกปะอลิพีนั่งลูกคอมมิสนาใบจีผมมาจีตะกันเนี่ยได้ริคุณมากรก็ได้เนี่ยได้มันริคุณก็ได้ในแต่เสียงก็ได้เอาตะกอนเราขณะปะประชาเนี่ยนั่งกอดจีแก่ชิมแก่ชิมเท้าทานนุ่งเตะตัวนักการจีผมมานั่งให้ขนมน้องบุญจีผมมาก็มีการเรียนลำจมูกทอต่ออบรมได้ตัดตาการจีผมมานยังไม่ได้สมได้หรือไอ้ได้บานบานกอดทุกอย่างบานจีนบุ้งชมยัยแต่ปีหมดขนาดในมีนปีปีกลางในกอดปลาตื้อไปจีบรถในพิจารณาตัวยอดบานปีเมียนกันแหละปีเมียนแฮดได้ถ่วยกอดมีชายชูลของเจ็ดบกอดได้สำแดงใจมกน่ารำเปิดบกอดกอดเจ้กอดเมียนเปียคลาอัศรุปีเมียนแฮดอุติฮอธาเป็นยีบทอตั้งเสงยีบทอตั้งมาจ่อไปดับไปโจลแหละดาวเรืองในอยู่บ่ายเอกลายจึงเต๋อปีเมียนบกอดคลาได้ในยี
บังกัดบังคอยมาเลือกนะปะสมบูรณ์ใบจีบไตยมอติฮอท่าไงเนี่ยในขนมเฟซบุ๊กอันจังเต้มีนบกคลาก็ชาติจีก็ตามชาติตามไอจังเต้หรือก็สกรรมมาจนกันนะปะโยบายคลาโนตามูทันดาวปราบจีบรถท่าโอ้กันนะปะสมบูรณ์ใบจีบไตนั่งอจองบอกนะปะจีจนเต้บีซีซีชนวลกบาลกีเต้ก็นั่งขโมยจีมจีบเต้อันจังให้เรื่องแฮตเอานั่งใช่ตาดำใบบำบัดการเลี้ยปอนั่งคือมีนกับแรงคลาสก็เติร์ปราบเปียทุนทุนรถเอาเจอาเชียมสกายเชียมไอ้นั่งคือสุดาตัวเลือกบอกก็เอาทางนั่งให้ไปเจียบรถเลือกตามท่านหรือก็เนี่ยตามนานสังคมไอ้สิ่งที่กดอัดบานกดอัดบานเลยอัดบานมือแฮตเอานั่งเลยกดจับดาวเมื่อทั้งลื้อแต่เจกย์มันได้เวติกามวยนะบากบานไมโครพลึบหัวใจเจกย์อาเชียมสกายมีเชียมสกายเพลียมเตยมันมีเตยเป็นมีนลำดับลำดาวដែលត្រូវកន្លែងដល់កន្លែងនៅធ្វើជេគឺគាត់លើកឧទាហរណ៍អញ្ចឹងឧទាហរណ៍មានសកម្មជនខ្លះនៅតាមមូលដ្ឋានมันអត់ទេគាត់ដើរនិយាយថាគណៈបកសម្ព័ន្ធជាតិតែងបរៀននិយាយថាម៉ែអូននឹងអត់មានគុណទេអត់ដើរនិយាយផងឲ្យគាត់លើអញ្ចឹងភិកច្រើនគឺគណៈសកម្មជនគណៈបកប្រឆាំងមកខ្ញុំលើកឧទាហរណ៍សកម្មជនគណៈបកប្រឆាំងនៅទីនផ្ទះខ្ញុំមួយគាត់ដើរនិយាយអញ្ចឹងគាត់និយាយគាត់មិនធំតែនិយាយប្រាប់ជាបរិបទសាមញ្ញធម្មតាគាត់និយាយប្រាប់ដល់គ្រូសាខ្ញុំទៀតអ្នកផ្ទះខ្ញុំទៀតគាត់និយាយគ្រប់សឹងតែគ្រប់ផ្ទះហើយសួរថាប្រជាពលរដ្ឋអត់ដឹងមិនទៅមិនយល់ច្រឡំបាទអឺបងអូនតាំងនេះលោកខំស្នាហ្នឹងបើតាមការយល់របស់ខ្ញុំហ្នឹងយុវជនជាច្រើនពាន់អ្នកឥឡូវចូលដល់ម៉ឺនហើយដែលដើរតាមមាគីរបស់លោកខំស្នាហ្នឹងចាត់ទុកលោកខំស្នាហ្នឹងគឺជាអ្នកដែលចេះធរដែលយល់ធរច្រើនអញ្ចឹងសួរថាអ្វីដែលជាការជេរប្រមាថរបស់គាត់ខឹងតបទៅអ្នកដែលមិនយល់ពីគាត់ដែលនិយាយអាក្រក់ពីគាត់អីចឹងទៅបដកម្មត្រឡប់ទៅវិញដោយការជេរប្រមាថហ្នឹងអញ្ចឹងសួរថាតើប្អូនយល់យ៉ាងណាដែររវាងអ្នកចេះធម៌ធម៌បានន័យថាមិនមានការប្រកាន់មិនមានភាពហិង្សាមិនមានទោសៈមោហៈនៅក្នុងនឹងទេគឺលះអស់សេចក្តីប្រកាន់ហ្នឹងដើម្បីស្វែងរកសេចក្តីសុខតែដល់ពេលលោកខឹមមិស្នាវិញគាត់យកធម៌ទៅអប់រំមនុស្សប៉ុន្តែចុងបញ្ចប់នៅពេលណាដែលគាត់យល់ថាអ្នកនោះមិនគ្រប់ត្រួតគាត់និយាយកាច់មួយគាត់គាត់ស្រាប់តែចេញហិង្សាទៅត្រឡប់ទៅជាគេអាឈាមឆ្កែអាឈាមថោកមិនចឹងវិញថាតើបងអូនយល់បែបណាវិញដែរសម្រាប់ការចេះធម៌របស់លោកខឹមវាសនាបាទអឺត្រង់នេះខ្ញុំសូមកាត់ខ្ញុំសូមបដិសេធត្រង់ថាមិនគ្រប់ត្រួតគាត់គាត់ប្រើពាក្យធ្ងន់ធ្ងរហ្នឹងគឺថាអត់មានទេប៉ុន្តែសម្រាប់បុគ្គលដែលដឹងថាគណៈបកសម្ព័ន្ធប្រជាតៃហ្នឹងมันมีมันบานเฟืองหนึ่งเลยปัจจัยเปียบประลอบเปียบประลอบมันตรมแต่บริษัทนี้จะประลอบขนมเตี้ยบกอดนะยัยตาขนมเตี้ยบกอดนะขณะปะสมปอนไปจีบไตอัดตัวเลยแต่นี่กดยัยตัวจีสาเทียนอ่ะโอเทียก็กดยัยท้าขณะปะสมปอนต้องไปเรียนอยู่จนอ่อยอัดดังคนใหม่กดยัยห้ายัยเตี้ยยัยห้ายัยเตี้ยกดแมนเถอะมันยัยขนมเตี้ยบกอดนะกดยัยตีสาเทียนอ่ะยัยตามเฟซบุ๊กกดยัยตามเต้ากลายหน้ากดยัยหนึ่งสู้ท่าบกอลเพจนั่งอ่ะบังขนมเปียปัจจุบันเนี่ยគណៈបកសម្ព័ន្ធដើម្បីពិជាតៃក្រៅពីប្រើពាក្យធ្ងន់ធ្ងរជេរប្រមាថតើគូធ្វើមិនចាត់ការពើបុគ្គលបើសិនជាគណៈបកសម្ព័ន្ធបើជាពិជាតៃមានកណ្ណនាយវិញបុគ្គលមនុស្សអញ្ចឹងចាប់ដាក់គុកហ្មងធ្វើច្បាប់ចាប់ដាក់គុកហ្មងឲ្យតែនិយាយកាច់មូលនិយាយខុសការពិតបាទធ្វើអញ្ចឹងឲ្យរៀងប៉ុន្តែបច្ចុប្បន្នមានតែមានច្បាប់បរិហារគេអីហ្នឹងមានទោសមានអីដែរគឺជាប់ឃើញទៅញយដែរមករយៈនេះគឺគណៈបកសម្ព័ន្ធដើម្បីពិជាតៃបានប្តឹងទៅបុគ្គលពីរអ្នកចំបងនោះគឺឃើញថាលោកអាចារ្យធំហើយនឹងដានីកូនខ្មែរនោះបាទហើយដីការបោះតឡាកោក៏ហៅគាត់ពួកគាត់ជាបន្តបន្តដែរគឺពាក់ព័ន្ធនឹងការបោះហាគេនឹងឯងអឺលោកតាំងនេះសំខាន់តិចឥឡូវយើងងាកមើលបប្រតិបត្តិសង្គមជាធិបតីនៅក្នុងប្រទេសផ្សេងដែលគេគោរពជាធិបតីសម្រាប់មេដឹកនាំគេនៅពេលណាដែលមានការតិទៀនអីឬក៏និយាយមិនពិតពីថ្នាក់ដឹកនាំគេមិនដែលកាន់ទូអស់សម្ដៅជេរប្រឆាំងតបទៅវិញអីទេគ្រាន់តែគេចេញមកបកស្រាយថាអ្វីដែលមជ្ឈដ្ឋាននឹងលើកឡើងវាមិនមែនជាការពិតទេខ្ញុំធ្វើបានខ្ញុំធ្វើត្រឹមតែប៉ុណ្ណេះទេតែហេតុអ្វីបានជាលោកខឹមវាសនាមិនធ្វើតាមចង់និយាយថាជាអ្នកដឹកនាំម្នាក់ត្រូវមានព្រហ្មវិហារធម៌ត្រូវមានទស្សនវិជ្ជាធម៌ឃើញអ្នកខុសក៏ជាកូនអ្នកត្រូវក៏ជាកូនដែរនោះបាទរឿងនេះគាត់បានធ្វើរួចហើយសម្រាប់មនុស្សដែលនិយាយធំតែប៉ះពាល់កិត្តិយសរបស់គាត់គឺអត់អីទេតែវាប៉ះពាល់ទៅដល់ការយល់ដឹងរបស់ប្រជាពលរដ្ឋជាសាធារណៈខ្ញុំលើកឧទាហរណ៍មានបុគ្គលមួយនិយាយជាសាធារណៈតាមបណ្ដាញសង្គម Facebook នោះនិយាយថាគាត់នឹងលើកដៃកាត់កោះត្រល់ឲ្យវៀតណាមប្រទេសជិតខាងអីអញ្ចឹងហើយនិយាយទៀតសួរថារឿងហ្នឹងវាជារឿងវាជាការពិតអត់បកស្រាយយ៉ាងម៉េចក៏បកនិយាយពីការបកស្រាយរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាតៃជាពិសេសពូវិស្នាតលហ្នឹងគាត់បកស្រាយនឹងប្រជាប្រមាណ10ដងទេតកតទៅរឿងលើកដៃហ្នឹងប៉ុន្តែគេស្ដាប់អត់បានគេនិយមមកនិយាយដែរបាទ
ចាសអ្នកទីចំពោះទៅកាន់សច្ចធម៌សង្គមដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមស្លឹះតែត្រឹមនេះសិនសូមលោកអ្នកនាងរងចាំតាមដានស្ដាប់ពាក្យបញ្ចប់នាថ្ងៃស្អែកជាបន្តទៀត លោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេលមួយម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជាមីមីនិងសហការីនៃវិទ្យុខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបវរប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ